លោកសំរងស៊ីបានប្រកាសថាលោកនឹងបង្កើតចលនាជាតិតស៊ូមួយដែលឈានទៅនឹងបង្កើតរដ្ឋាភិបាលបណ្ដោះអាសន្នមួយនៅក្រៅប្រទេសហើយមួយថ្ងៃមុននឹងលោកសំរងស៊ីប្រកាសអំពីការបង្កើតចលនាជាតិថ្មីមួយនេះនៅឯភ្នំពេញឯនោះវិញតុលាការក្រុងភ្នំពេញក៏បានចេញដីកាមួយកោះហៅលោកសំរងស៊ីនិងភរិយារបស់លោកគឺអ្នកស្រីជូលុងស៊ូមារ៉ាឲ្យទៅបង្ហាញខ្លួននៅសាលាដំបងរាជធានីភ្នំពេញដែរនៅថ្ងៃទី26ខែវិច្ឆិកានេះដីកាកោះនោះគឺចេញដោយចៅក្រមសាលាដំបងរាជធានីភ្នំពេញគឺលោកខីសុកវុចហើយដីកានោះចុះថ្ងៃទី6ខែវិច្ឆិកាតម្រូវឲ្យលោកសំរងស៊ីនិងភរិយាចូលរួមនីតិវិធីត្រៀមសម្រាប់ការទាញហេតុផលក្នុងរឿងក្តីរដ្ឋប្បវេណីថ្មីមួយទៀតពាក់ព័ន្ធទៅនឹងការទាមទារប្រាក់លោកអ្នកនាងប្រហែលជានៅចាំបានហើយថាសំណុំរឿងនេះប្តឹងដោយអតីតមន្ត្រីគណៈបកមន្ត្រីគណៈបកកម្លាំងជាតិម្នាក់គឺលោកអ៊ុំវីរៈរតដែលលោកបានចុះចូលជាមួយគណៈបកប្រជាជនកម្ពុជាជាធ្នូទៅនឹងសេរីភាពបាននៅក្រៅឃុំបាទនេះពេលបន្តិចទៀតនេះខ្ញុំបាទនឹងជួបលោកសំរងស៊ីផ្ទាល់សួរអំពីរឿងនេះផងហើយនឹងសាកសួរលោកសំរងស៊ីតាក់ទងទៅនឹងគម្រោងបង្កើតចលនាតស៊ូជាតិថ្មីមួយដែលឈានទៅនឹងបង្កើតរដ្ឋាភិបាលនិរទេសបណ្ដោះអាសន្ននៅក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីសេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទលោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសេរីដែលជម្រាបជូនដោយខ្ញុំបាទជុនច័ន្ទបុត្រពីរដ្ឋធានី Washington បាទជាបន្តទៅទៀតនេះគឺជានីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកនាងកញ្ញាជាទីមេត្រីសូមស្វាគមន៍លោកនាងកញ្ញាក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនានាត្រីនេះខ្ញុំបាទមានវាគ្មិនកិត្តិយសពិសេសមួយរូបគឺលោកសំរងស៊ីលោកសំរងស៊ីពេលនេះមានវត្តមាននៅសហរដ្ឋអាមេរិកបាទខ្ញុំបាទសូមជម្រាបសួរនិងសូមស្វាគមន៍លោកសំរងស៊ីមកក្រានសហរដ្ឋអាមេរិកផងមកកាន់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផងជម្រាបសួរបាទបានលោកសំរងស៊ីមានរឿងរ៉ាវមួយថ្ងៃពីរថ្ងៃមុនដល់ថ្ងៃឯករាជ្យជាតិកម្ពុជា9វិច្ឆិកានេះមានរឿងបន្តបន្ទាប់ដូចខ្ញុំបាទបានជម្រាបជូនលោកអ្នកនាងលោកសំរងស៊ីក៏ប្រហែលជាបានឮដែរមួយថ្ងៃមុនការប្រកាសឯករាជ្យហ្នឹងបនឯករាជ្យហ្នឹងលោកសំរងស៊ីប្រកាសថានៅថ្ងៃបនឯករាជ្យស្អែកហ្នឹងតែម្ដងលោកនឹងប្រកាសបង្កើតចលនាជាតិថ្មីមួយហើយមួយថ្ងៃមុននៅលោកប្រកាសហ្នឹងគឺពីថ្ងៃទី6ម្សិលមិញថ្ងៃនេះនៅឯក្រុងភ្នំពេញឯនោះហ្នឹងក៏មានការចេញដីកាអីមួយចេញសាលក្រមអីមួយចេញដីកាកោះមួយដើម្បីឲ្យលោកចូលរួមសវនាការនៅបណ្ដឹងថ្មីថ្មីមួយទៀតតកតងនឹងរឿងរដ្ឋប្រវេណីអីអញ្ចឹងទៅហើយគេឲ្យលោកនឹងហើយនឹងភរិយារបស់លោកនឹងគឺអ្នកស្រីជូលុងស៊ូមារ៉ានឹងទៅបង្ហាញខ្លួននៅសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី26ខែវិច្ឆិកាគឺប្រហែលជាម្ដុំ2អាទិត្យជាង73អាទិត្យពីថ្ងៃនេះតទៅតើលោកដឹងរឿងរ៉ាវនេះទេលោកបានទទួលដីកាកោះហៅអីនឹងនៅឬមួយក៏លោកនៅមិនទាន់បានទទួលទេហើយបើមិនទាន់បានទទួលទេតើលោកមានប្រតិកម្មបែបណាបើបានទទួលហើយលោកនឹងទៅបង្ហាញខ្លួនទេបាទសូមចាប់ផ្ដើមពីរឿងនឹងមុនសិនបាទលោកជុនចិនវត្តសូមមេត្តាកុំលាយឡំរឿងសំខាន់រឿងជាតិរឿងប្រជារាស្ត្រខ្មែរទាំងមូលនិងរឿងកំបិចកបុករឿងដែលហ៊ុនសែនបង្កបង្កើតដើម្បីធ្វើទុកបុកម្នេញខ្ញុំនោះប៉ុនខ្ញុំអត់រវល់ទេគ្មានធ្វើអីខ្ញុំកើតទេអារឿងបុគ្គលនោះតែបើយើងនិយាយពីរឿងជាតិរឿងចលនាជាតិតស៊ូដែលខ្ញុំប្រកាសនិងប្រកាសថ្ងៃស្អែកនេះរឿងនេះជារឿងសំខាន់ជារឿងប្រទេសជាតិយើងទាំងមូលជារឿងដែលប្រជាពលរដ្ឋខ្មែរតាមដានរង់ចាំថានឹងកើតអ្វីជាព្រឹត្តិការណ៍ថ្មីក្នុងពេលឆាប់ៗខាងមុខនេះបាទបាទ
អញ្ចឹងលោកមិនចាប់អារម្មណ៍ទេមិនខ្វល់ទេអ្វីដែលខ្វល់នឹងខ្វល់ពីរឿងថាបង្កើតចលនាជាតិនេះឥឡូវបើអញ្ចឹងទេនិយាយពីរឿងចលនាជាតិនេះវិញតើចលនាជាតិនេះអាដាមបានជ្រាបហើយប្រមាណសប្តាហ៍មុននេះនៅដើមនៅម្ដុំខែតុលានេះអ្នកស្រីមូសុខួរដែលជាប្រធាន KMD នេះប្រធានចលនាខ្មែរដើម្បីប្រជាធិបតេយ្យនេះកំពុងតែរៀបពីនោះក៏បានរៀបចំធ្វើសមាជជាតិមួយដោយចាប់ផ្ដើមពីប្រជាពលរដ្ឋនៅសហរដ្ឋអាមេរិកនឹងការធ្វើសមាជរបស់លោកជំទាវមូសុខួរនេះគឺថាលោកជំទាវមូសុខួរចង់ផ្ដួចផ្ដើមឲ្យមានក្រមប្រឹក្សាជាតិមួយហើយក្រមប្រឹក្សាជាតិនឹងគឺគោលបំណងដើម្បីបង្រួបបង្រួមកម្ពុជាហើយក្រមប្រឹក្សាជាតិដែលលោកជំទាវមូសុខួរផ្ដួចផ្ដើមមកនឹងថាក៏អាចឈានទៅនឹងបង្កើតជាចលនានយោបាយមួយដើម្បីឈានទៅនឹងបង្កើតឯរដ្ឋាភិបាលបណ្ដោះអាសន្នរដ្ឋាភិបាលនិរទេសឬមួយរដ្ឋាភិបាលសមោលនឹងដែរតើអាចលនាថ្មីមួយដែលឈានទៅនឹងបង្កើតរដ្ឋាភិបាលនិរទេសឬមួយរដ្ឋាភិបាលសមោលឯបណ្ដោះអាសន្ននឹងតើវាខុសគ្នាបែបណាវាដើរដំណើរជាមួយគ្នាទេឬមួយក៏វាជារឿងពីរដាច់ដោយឡែកពីគ្នាចលនាជាតិតស៊ូនឹងរដ្ឋាភិបាលក្រៅប្រទេសដែលនឹងបង្កើតក្នុងពេលឆាប់ឆាប់កុំមុននេះគឺជារឿងតែមួយឯងបាទមានអ្នកស្នេហាជាតិច្រើនដែលគេជួយចោកជួយចែវគេចង់គិតគូរចូលរួមរកដំណោះស្រាយឲ្យប្រទេសជាតិតែនៅទីបញ្ចប់នឹងមានការសម្របសម្រួលគ្នាឲ្យចេញចលនាជាតិតស៊ូយ៉ាងច្បាស់លាស់តែមួយនឹងរដ្ឋាភិបាលដែលតំណាងឲ្យឆន្ទៈប្រជារាស្ត្រខ្មែរពិតប្រាកដហើយដែលស្ថិតនៅក្រៅប្រទេសជាម្ដងអសារនេះរដ្ឋាភិបាលនោះគឺជារដ្ឋាភិបាលតែមួយគត់ដែលនឹងតំណាងឲ្យប្រជារាស្ត្រខ្មែរតែមួយគត់យ៉ាងម៉េចអាដាមមួយខាងនោះឃើញប្រកាសដោយលោកជំទាវមូសុខួរប្រធាន KMD ហៅថាបង្កើតក្រុមប្រឹក្សាជាតិនឹងមួយសិនហើយនឹងអាចឈានទៅបង្កើតរដ្ឋាភិបាលបដិសន្ធឬមួយក៏រដ្ឋាភិបាលនិរទេសឥឡូវនេះអាដាមប្រកាសថាមានចលនាតស៊ូជាតិមួយទៀតនឹងតើវាតែមួយនឹងបែបណាមានវាចម្រិតចាប់ដើមមិនពីណាទៅអាដាមតែមួយនឹងគឺចាប់ដើមពីការតស៊ូការតស៊ូគឺកើតចេញពីការឈឺចាប់ហើយឥឡូវនេះដែលយើងត្រូវរួបរួមគ្នាដូចផ្ដើមគំនិតថ្មីមួយនេះគឺគំនិតតស៊ូពីព្រោះប្រជាពលរដ្ឋខ្មែរឈឺចាប់ខ្លាំងណាស់ទូទាំងប្រទេសហើយយើងត្រូវកត់សម្គាល់ត្រូវទទួលស្គាល់ថាมันអាចមានការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌បានទេដូច្នេះក៏មានជំនឿកំរងចាំការបោះឆ្នោតគ្មានបានការទេអ្នកខ្លះក្នុងជួរគណៈបកនយោបាយផ្សេងៗនឹកឃើញថានឹងមានការផ្លាស់ប្ដូរអាចមានការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតតែខ្ញុំជឿថាប្រជារាស្ត្រខ្មែរយល់ច្បាស់ហើយកុំទៅសម័យកុំទៅយល់សពថាហ៊ុនសែនរៀបចំព្រមរៀបចំឲ្យមានការបោះឆ្នោតពិតប្រាកដនោះបើមានការបោះឆ្នោតត្រឹមត្រូវពិតប្រាកដគឺរបបហ៊ុនសែនដឹកនាំដោយត្រកូលហ៊ុនសែននេះនឹងដួលរលំភ្លាមមួយរំពេចពីព្រោះប្រជារាស្ត្រខ្មែរស្អប់ខ្ពើមត្រកូលហ៊ុនសែនរបបហ៊ុនសែនរបបក្បត់ជាតិរបបចៅរាធិបតីដឹកនាំដោយចៅដូច្នេះហ៊ុនសែនហើយនឹងក្រុមគ្រួសារគាត់ដឹងថាបើមានការបោះឆ្នោតគឺជីវិតនយោបាយក្រុមគ្រួសារគាត់នឹងត្រូវបញ្ចប់គាត់មិនអាចអនុញ្ញាតឲ្យមានការបោះឆ្នោតពិតប្រាកដទេដូច្នេះយើងត្រូវបដូរយុទ្ធសាស្ត្ររបស់យើងកុំទៅបង្កើតឬទៅចូលរួមឬទៅគ្រប់គ្រងឬទៅធ្វើអីក្នុងក្របខ័ណ្ឌគណៈបកនយោបាយនោះគ្មានបានការទេត្រូវគិតឡើងវិញទាំងអស់រោគមជ្ឈបាយតស៊ូគឺតស៊ូក្នុងចលនាជាតិតស៊ូ
នឹងហើយដូចខ្ញុំដូច្នេះអាដាមដូច្នេះស្ដាប់ទៅអាដាមហាក់ដូចជាផ្ទុយគ្នាទៅនឹងអ្វីដែលលោកជំទាវមូសុខួរត្រៀមនឹងបង្កើតឡើងកំពុងតែធ្វើសមាជថាបង្កើតឡើងនោះពីព្រោះចំណុចឈ្មោះរបស់អ្វីមួយដែលលោកជំទាវមូសុខួរនឹងបង្កើតឡើងនោះដាក់ឈ្មោះថាក្រមប្រឹក្សាជាតិដើម្បីបង្រួមដូច្នេះបើតាមអាដាមវិញដូចមិនគួរបង្រួមអីទេត្រូវតែតស៊ូដូច្នេះវាន័យថាដូចជាមិនដើរស្របគ្នាទេអាដាមបាទប៉ុន្តែឥឡូវនេះខ្ញុំដឹងថាគេបដូរឈ្មោះហើយពីព្រោះបង្រួមជាមួយជនក្បត់ជាតិបង្រួមជាមួយចៅទៅមិនរួចទេអត់មានអីត្រូវតែបង្រួមជាមួយជនក្បត់ជាតិជាមួយចៅជាមួយអ្នកបំផ្លាញជាតិអ្នកធ្វើបាបរាសសពថ្ងៃទេបង្រួមលើមូលដ្ឋានអីលើមូលដ្ឋានទៅសហការជាមួយចៅជាមួយជនក្បត់ជាតិសពថ្ងៃវាគ្មានន័យទេវាគ្មានប្រយោជន៍ទេហើយវាផ្ទុយពីផលប្រយោជន៍ប្រទេសជាតិដូច្នេះត្រូវរៀបចំឲ្យមានការតស៊ូតាមមជ្ឈបាយផ្សេងទៀតតែយើងចែកការគ្នាធ្វើអ្នកខ្លះអាចតស៊ូចេញមុខតស៊ូគឺប្រយុទ្ធតាមរបៀបមួយចេញមុខតែក្នុងចលនាតស៊ូនេះអ្នកខ្លះមិនអាចចេញមុខដូច្នេះទុកក្នុងចិត្តទៅជាពិសេសខ្ញុំអំពាវនាវដល់ប្រជាពលរដ្ឋនៅក្នុងប្រទេសដោយមានការគៀបសង្កត់មានការគំរាមកំហែងចាប់ដាក់គុកធ្វើបាបគ្រប់សពគ្រប់បែបសូមបងប្អូនចិញ្ចឹមចិត្តរក្សាគំនិតស្នេហាជាតិគំនិតទាមទារសេរីភាពនិងយុត្តិធម៌រក្សាក្នុងចិត្តទៅមិនធ្វើសកម្មភាពអ្វីក៏បានដែរនៅពេលនេះតែអ្នកណាដែលមានលទ្ធភាពមានសេរីភាពមានមធ្យោបាយតស៊ូប្រឆាំងរបបផ្ដាច់ការរបបក្បត់ជាតិរបបចោរាធិបតេយ្យសាធារណរដ្ឋថៃយើងត្រូវតែធ្វើសកម្មភាពតាមអ្វីដែលយើងអាចធ្វើទៅបានដូច្នេះយើងចែកការគ្នាធ្វើអ្នកណាចង់ធ្វើអ្វីចេញមុខធ្វើទៅអ្នកណាចង់ធ្វើអ្វីក្នុងក្របខ័ណ្ឌមួយដែលអាចសហការជាមួយស្ថាប័នជាមួយអង្គការណាខ្លះក៏ធ្វើទៅប៉ុន្តែចលនាតស៊ូគឺត្រូវតែមានយុទ្ធសាស្ត្រផ្សេងពីអ្នកដែលធ្វើអ្វីតាមរបៀបធម្មតាចេញមុខឥឡូវចលនាតស៊ូត្រូវតែរៀបចំរកមជ្ឈបាយអីផ្សេងទៀតដើម្បីជំរុញឲ្យមានការផ្លាស់ប្ដូរពិតប្រាកដនៅប្រទេសកម្ពុជាក្នុងពេលឆាប់ឆាប់ខាងមុខនេះបាទអរគុណអាដាមចំពោះការបកស្រាយនេះយើងបកទៅអ្វីដែលធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រថ្មីថ្មីរបស់កម្ពុជានេះកាលពីដើមទសវត្សរ៍ឆ្នាំ90នៅពេលនោះរដ្ឋាភិបាលក្រុងភ្នំពេញដែលមានវៀតណាមជាអ្នកនៅពីក្រោយនឹងសុខចិត្តចរចាជាមួយនឹងរដ្ឋាភិបាលចម្រុះត្រីភិគីមួយនៅទួលដែនខ្មែរថៃកាលនោះហើយពេលនោះឯងមានលក្ខខណ្ឌគ្រប់យ៉ាងទាំងអស់ដែលជំរុញឲ្យលោកហ៊ុនសែននឹងតំណាងឲ្យរបបក្រុងភ្នំពេញចេញទៅចរចានឹងគឺមានលក្ខខណ្ឌគ្រប់សពនឹងគឺមានតាំងពីប្រទេសដែលជួយដល់ភៀកគីឆ្លោះគ្នាទាំងប្រមាណនឹងទាំងនៅក្រុងភ្នំពេញទាំងនៅជាដែននឹងគឺចាប់ផ្ដើមត្រូវរើគ្នាកំពែងបាត់ឡាំងត្រូវរលាយរួមរលាយទៅសង្គ្រាមត្រជាក់នឹងក៏វាចប់ទៅសង្គ្រាមត្រជាក់នឹងគឺមានន័យថាសង្គ្រាមដែលដណ្ដើមមនុស្សគុណវិជានឹងបានបញ្ចប់ទៅនឹងរុស្ស៊ីសហភាពសូវៀតនឹងក៏លែងចង់ជួយលោកហ៊ុនសែនលែងចង់ជួយរបបក្រុងភ្នំពេញពីនឹងវៀតណាមនឹងក៏កំពុងតែដដខ្យល់ដែលនៅពីក្រោយរដ្ឋាភិបាលរបបក្រុងភ្នំពេញពេលនឹងក៏ទទួលខ្យល់រដ្ឋាភិបាលត្រីភាគីដែលមានប្រទេសលោកខាងលិចមួយចំនួនរួមទាំងប្រទេសចិននៅគ្រប់គ្រងផងនឹងក៏ប្រទេសធំធំនឹងគេចាប់ដៃត្រូវគ្នាហើយរុស្ស៊ីត្រូវគ្នាជាមួយចិនត្រូវគ្នាជាមួយអាមេរិកអីជាដើមដូច្នេះមានការជ្រោមជ្រែងច្រើនណាស់ពីអន្តរជាតិដើម្បីឲ្យក្រុងភ្នំពេញទៅចរចាជាមួយនឹងរដ្ឋាភិបាលក្រៅប្រទេសគឺរដ្ឋាភិបាលចម្រុះត្រីភាគីពេលនោះចុះពេលនេះវិញ
តើរដ្ឋាភិបាលនិរទេសដែលអាដាមប្រុងនឹងបង្កើតឡើងនេះមានលក្ខខណ្ឌសមស្របឯណាមួយដែរដែលជំរុញឲ្យលោកហ៊ុនសែននឹងងាកមកចរចាឬមួយក៏បើមិនងាកមកចរចាដោយកាលពីសម័យដើមទសវត្សរ៍90ទេយ៉ាងហោចណាស់ក៏មានការគ្រប់គ្រងពីអន្តរជាតិតើមានលក្ខខណ្ឌអីខ្លះដែលធ្វើឲ្យលោកគិតថាចលនានេះអាចឈានទៅដណ្ដើមប្រទេសកម្ពុជាពីតកូលហ៊ុនមកវិញបានអាដាមលោកជួនច័ន្ទបុត្របានប្រៀបធៀបស្ថានភាពបច្ចុប្បន្នហើយបានរំលឹកពីស្ថានភាពកាលពីក្នុងឆ្នាំ1990ឈានទៅថ្ងៃចុះហត្ថលេខាលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991ពេលនោះមិនមែនហ៊ុនសែនយល់ព្រមចរចាទេហ៊ុនសែនទាល់ច្រកពីព្រោះប្រទេសវៀតណាមដែលគ្រប់គ្រងហ៊ុនសែនបង្ខំឲ្យហ៊ុនសែនទៅចរចាពីព្រោះប្រទេសវៀតណាមដែលធ្លាប់ទទួលជំនួយពីសហភាពសូវៀតសហភាពសូវៀតបានជួយប្រទេសវៀតណាមច្រើនណាស់ដើម្បីមកឈ្លានពានឲ្យគ្រប់គ្រងប្រទេសកម្ពុជាលើកបន្ទុករបបហ៊ុនសែនតែប្រទេសវៀតណាមដឹងខ្លួនថានៅឆ្នាំចាប់ពីឆ្នាំ1989 90ទៅគឺសហភាពសូវៀតមិនអាចជួយបានដូចមុនទៀតទេហើយសហភាពសូវៀតដួលរលំមែននៅឆ្នាំ1991គឺឆ្នាំដែលមានការចុះហត្ថលេខាឬកិច្ចព្រមព្រៀងទីក្រុងប៉ារីសណាសហភាពសូវៀតដួលរលំអញ្ចឹងមុននឹងដួលរលំប្រហែលឆ្នាំប្រហែលខែមុនហ្នឹងគេប្រាប់ទៅប្រទេសវៀតណាមថាជួយអស់បានហើយពួកយើងចប់ហើយកុម្មុយនីសនៅសហភាពសូវៀតហើយសហភាពសូវៀតខ្លួនឯងតែម្ដងគឺចប់ហើយអញ្ចឹងបានវៀតណាមក៏ដឹងខ្លួនថាអស់មានជំនួយពីសហភាពសូវៀតទៀតហើយมันអាចជួយហ៊ុនសែនឲ្យធ្វើអីតាមចិត្តនៅប្រទេសកម្ពុជាតាមបញ្ជាប្រទេសវៀតណាមមែនប៉ុន្តែมันហ៊ុនសែនมันអាចធ្វើដូចជាខ្លួនมันដឹងมันលឺពីសភាពការអន្តរជាតិថ្មីនោះទេអញ្ចឹងហើយបានមានការចរចារហូតទៅដល់ការចុះហត្ថលេខាលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991ពីព្រោះហ៊ុនសែនទាល់ច្រកនៅពេលនេះឥឡូវនេះឆ្នាំ2024នេះខ្ញុំជឿថាហ៊ុនសែនក៏ទាល់ច្រកដូចគ្នាអញ្ចឹងដែរពីព្រោះហ៊ុនសែនរបបហ៊ុនសែនរបបត្រកូលហ៊ុនសែននេះគឺមានការគ្រប់គ្រងរស់បានអាចនៅបន្តកាន់អំណាចបានលុះត្រាតែមានការគ្រប់គ្រងពីចិនកុម្មុយនីសហើយពីប្រទេសវៀតណាមស្ថានភាពឥឡូវនេះគឺប្រែប្រួលលឿនណាស់ចិនកុម្មុយនីសมันអាចគ្រប់គ្រងហ៊ុនសែនបានដូចមុនទៀតទេពីព្រោះមានវិបត្តិសេដ្ឋកិច្ចនៅប្រទេសចិនកុម្មុយនីសនយោបាយសេដ្ឋកិច្ចនៅប្រទេសកុំនៅប្រទេសចិនកុំនេះគឺសេដ្ឋកិច្ចប្រទេសចិនកុំនេះគឺមានវិបត្តិធនធានហើយអ្វីដែលហ៊ុនសែនរំពឹងថាចិននឹងជួយអត់បានទេយើងមើលអាគម្រោងប្រេកជីកហ្វូណនដែលចូលអីគេនោះចេះតែប្រកាសថានឹងជីកថាគម្រោងនេះធំណាស់ជាប្រវត្តិសាស្ត្រតែឥឡូវគាំងអស់លុយហើយទៅអត់រួចហើយអត់រួចទៀតទេយ៉ាងហើយបានហ៊ុនសែនត្រូវថយក្រោយខ្ញុំគាត់ជូនឧទាហរណ៍មួយទេអារឿងប្រេកជីកនោះតែអារឿងផ្សេងផ្សេងគម្រោងធំធំអ្វីដែលចិនត្រូវជួយរបបហ៊ុនសែនជួយលែងបាត់ហើយទី1ទី2ប្រទេសវៀតណាមមិនគ្រប់គ្រងហ៊ុនសែនដោយសព្វថ្ងៃទេកាលប្រទេសវៀតណាមលើកបន្ទុកហ៊ុនសែនជាអាយ៉ងឆ្នាំ1979ហើយការពីហ៊ុនសែនរហូតមកដល់ពេលថ្មីៗនេះប្រទេសវៀតណាមមានហេតុផលថ្មីមួយគឺมันគ្រប់គ្រងហ៊ុនសែនដូចមុនទេប្រទេសវៀតណាមមិនសប្បាយចិត្តពីហ៊ុនសែនទេពីព្រោះហ៊ុនសែនបានទៅអែបជាមួយចិនចិនជាសត្រូវប្រទេសវៀតណាមចិនឈ្លានពានប្រទេសវៀតណាមហើយមានគម្រោងឈ្លានពានប្រទេសនៅក្នុងតំបន់អាស៊ីភាគអាគ្នេយ៍យើងដល់តែទៀតអញ្ចឹងបានប្រទេសវៀតណាមមិនសប្បាយចិត្តជាពោះហ៊ុនសែនទេហើយនឹងមិនជួយហ៊ុនសែនមិនការពារហ៊ុនសែនដូចមុនទៀតទេហើយហ៊ុនសែនគាត់ខុសធំគាត់ចង់បំរើចៅហ្វាយពីហ៊ុនសែនគាត់ធ្វើអីក៏ធ្វើដែរ
ឲ្យតែបានក្រាញអំណាចសម្រាប់ត្រកូលគាត់តែគាត់បំរើចវាយពីរចវាយចិនមួយចវាយយួនមួយតែពេលណាចវាយចិនហើយនឹងចវាយយួនចវាយទាំងពីរនឹងឈ្លោះគ្នាពេលនឹងហ៊ុនសែនមិនអាចនៅកាត់អំណាចបន្តទៅទៀតបានទេបើមានចវាយតែមួយហើយចវាយនឹងខ្លាំងអានឹងប្រហែលអាចតែបើមានចវាយពីរហើយចវាយពីរនឹងឈ្លោះគ្នាទៅទៀតអញ្ចឹងអ្នកណាគ្រប់គ្រងហ៊ុនសែនពិតប្រាកដណែស្ថានភាពអន្តរជាតិយ៉ាងហោចណាស់ក្នុងតំបន់យើងនឹងកំពុងតែប្រែប្រួលយ៉ាងខ្លាំងដូច្នេះហ៊ុនសែនមិនមែនខ្លាំងដូចមុនទេខ្ញុំជឿថាស្ថានភាពថ្មីនេះនឹងជំរុញឲ្យហ៊ុនសែនរកមករកការចរចាប៉ុន្តែយើងអត់ត្រូវចរចាជាមួយជនក្បត់ជាតិទេអត់មានរឿងអីទៅចរចាជាមួយជនក្បត់ជាតិទេពីព្រោះហ៊ុនសែនគាត់រស់បានជីវិតនយោបាយរបស់គាត់គឺរស់បានដោយក្បត់ជាតិក្បត់ជាតិចំពោះចិនក្បត់ជាតិចំពោះឬក្បត់ជាតិជាមួយយួនដូច្នេះបើយើងទៅសែបគុកយើងទៅសហការជាមួយហ៊ុនសែនមានតែយើងធ្វើក្បត់ជាតិយើងក្បត់ជាតិជាមួយហ៊ុនសែនដែរហើយហ៊ុនសែនគាត់បំភ្លេចបំផ្លាញជាតិគាត់លួចជាតិគាត់លួចទ្រព្យសម្បត្តិជាតិទ្រព្យសម្បត្តិរាជទ្រព្យសម្បត្តិរដ្ឋតើយើងទៅចូលដៃទៅសហការជាមួយចៅយ៉ាងម៉េចបើយើងសហការជាមួយចៅយើងទៅជាចៅដែរហើយដូច្នេះគំនិតស្មានថាហ៊ុនសែនព្រមរៀបចំការបោះឆ្នោតយើងត្រូវបដូរយុទ្ធសាស្ត្រយុទ្ធសាស្ត្រយើងកាលមុនថារំពឹងលើការបោះឆ្នោតតែយើងឃើញឲ្យបោះឆ្នោតជាបន្តបន្ទាប់10ឆ្នាំចុងក្រោយនេះគឺបោះឆ្នោតលេងសើចទាំងអស់គឺហ៊ុនសែនគាត់បោះឆ្នោតក៏ចូលតាមរយៈការបោះឆ្នោតក៏មិនបានតាមរយៈការចរចាក៏មិនបានតើមានវិធីណាបើចរចាក៏មិនកើតបោះឆ្នោតក៏មិនកើតនឹងតើមានវិធីណាអាដាមតើចលនានឹងចលនាប្រដាប់អាវុធទេតើប្រដាប់អាវុធនឹងមានប្រដាប់អាវុធពីណាមកមានប្រទេសណាជួយនៅពីក្រោយខ្នងខ្លះអាដាមចលនាតាមគំរូដែលយើងឃើញថ្មីថ្មីនេះនៅទ្វីបអាស៊ីយើងដែលគេធ្វើប្រកបដោយជោគជ័យដូចជានៅប្រទេសបង់ក្លាដេសគឺប្រជាពលរដ្ឋងើបឈរជាធ្លុងមួយហើយកងកម្លាំងប្រដាប់អាវុធឈប់គ្រប់គ្រងពួកជនបដិការកងកម្លាំងប្រដាប់អាវុធបែរមកគ្រប់គ្រងប្រជាពលរដ្ឋដែលទាមទារសេរីភាពនិងយុត្តិធម៌ខ្ញុំជឿថាសេណារីយ៉ូបែបហ្នឹងក៏នឹងកើតចេញនៅប្រទេសកម្ពុជាអញ្ចឹងដែរអញ្ចឹងហើយបើយើងត្រូវធ្វើចលនាជាមួយកងកម្លាំងប្រដាប់អាវុធពីព្រោះកងកម្លាំងប្រដាប់អាវុធក៏ជាខ្មែរដែរក៏ជាអ្នកស្រឡាញ់ជាតិក្នុងចិត្តរបស់ពួកគាត់ក្នុងឋានៈជាខ្មែរម៉ែឪគាត់ជាខ្មែរក្រុមគ្រួសារគាត់ភរិយាគាត់កូនគាត់ក្មួយគាត់បងប្អូនគាត់ជាខ្មែរគាត់មិនអាចទៅសម្លាប់ខ្មែរដូចគ្នាទេហ៊ុនសែនចេះតែបង្ខំឲ្យខ្មែរសម្លាប់ខ្មែរឲ្យបញ្ជាឲ្យកងកម្លាំងប្រដាប់អាវុធសម្លាប់ប្រជាពលរដ្ឋខ្មែរការពារអំណាចផ្ដាច់ការអំណាចក្បត់ជាតិរបស់គាត់យើងត្រូវធ្វើចលនាចលនានោះគឺចិត្តសាស្ត្រតាមផ្លូវចិត្តឲ្យខ្មែរចិញ្ចឹមចិត្តស្រឡាញ់ជាតិស្រឡាញ់សេរីភាពស្រឡាញ់យុត្តិធម៌កុំសម្លាប់ខ្មែរគ្នាឯងកុំធ្វើបាបខ្មែរគ្នាឯងពេលណាប្រជាពលរដ្ឋងើបឈរខ្ញុំជឿថាចលនាប្រដាប់អាវុធពេលនោះនឹងយល់ច្បាស់ថាមិនត្រូវបំរើមិនត្រូវការពារត្រកូលហ៊ុនសែនទៀតទេត្រូវតែការពារប្រជាពលរដ្ឋវិញពេលនោះយើងឃើញគំរូជាប្រវត្តិសាស្ត្រច្រើនណាស់ក្នុងពិភពលោកពេលនោះគឺជនប្រជាធ្លាក់ពីអំណាចជនប្រជាផាយរត់ពីព្រោះអស់មានកងកម្លាំងប្រដាប់អាវុធការពារខ្លួនដូចមុនទៀតហើយកងកម្លាំងប្រដាប់អាវុធបែរមកការពារមកឈរខាងប្រជាពលរដ្ឋវិញពេលហ្នឹងតែមានការផ្លាស់ប្ដូរហ្នឹងយុទ្ធសាស្ត្ររបស់ចលនាជាតិតស៊ូគឺធ្វើឲ្យមានការរួបរួមអ្នកស្នាជាតិអ្នកដែលស្រឡាញ់សេរីភាពនិងយុត្តិធម៌ប្រឆាំងយើងតស៊ូនេះគឺប្រឆាំងមិនមែនតស៊ូដើម្បីទៅចាប់ដៃទៅចង់ទៅចរចាជាមួយអ្នកដែលយើងប្រឆាំងទេហើយប្រឆាំងនេះគឺប្រឆាំងឲ្យមានការផ្លាស់ប្ដូរពិតប្រាកដ
អត់ត្រូវឲ្យមានត្រកូលហ៊ុនសែនដែលធ្វើបាបរាសរាប់សិតឆ្នាំមកហើយឲ្យនៅមកដឹកនាំប្រទេសឬរួមចំណែកក្នុងការដឹកនាំប្រទេសទេត្រូវចែកឲ្យដាច់នៅពេលនេះបាទអរគុណអាដាមនៅក្នុងសារអាការបង្ខោះដែលមានពីរទំព័ររបស់អាដាមហ្នឹងទំព័រទី1និយាយអំពីការបង្កើតចលនាជាតិតស៊ូនឹងហើយទំព័រទី2និយាយអំពីគោលបំណងហើយគោលបំណងទាំងអស់ហ្នឹងមាន5ខ្ញុំបាទនឹងមិនសួរអាដាមចំណុចទាំង5នឹងទាំងអស់ទីដែលហេតុតែពេលវេលាខ្លីខ្ញុំបាទសូមសួរចោះចោះមួយទេខ្ញុំបាទបានសួរជំសំណួរទី1រួចមកហើយចំពោះគោលបំណងទី1ដែលថាដណ្ដើមប្រទេសកម្ពុជាពីតកូលហ៊ុនសែនមកវិញអាដាមឆ្លើយថាយកគំរូតាមប្រទេសបង់ក្លាដេសថ្មីថ្មីនេះជាដើមដែលធ្វើឲ្យប្រជាពលរដ្ឋនឹងរួមទាំងកងកម្លាំងប្រដាប់អាវុធនឹងនាំគ្នាបះបោឡើងទូទាំងប្រទេសដោយមិនចាំបាច់មានចលនាអីប្រដាប់អាវុធអីពីក្រៅទៅទេខ្ញុំឃើញចំណុចទី4អាដាមអាដាមបានប្រើពាក្យថាគោលបំណងមួយក្នុងគោលបំណងទាំង5ហ្នឹងគឺលុបបំណុលទាំងអស់ដែលរបបលោកហ៊ុនសែនដែលលោកសំរៀងស៊ីហៅថាជារបបចៅរាធិបតីបានដាក់បន្ទុកដ៏ធ្ងន់ធ្ងរលើប្រជាពលរដ្ឋក្រីក្រហើយរឹបអូសទ្រព្យសម្បត្តិតកូលហ៊ុនដែលបានមកពីអំពើពុករលួយលួចជាតិយកមកសងបំណុលជំនួសប្រជាពលរដ្ឋវិញនឹងអាដាមថានឹងលុបបំណុលទាំងអស់ហើយដណ្ដើមយកទ្រព្យបាត់របស់តកូលហ៊ុននឹងដែលបានមកពីអំពើពុករលួយជូនទៅជាបរតវិញតើនេះអាចជាបដិវត្តមួយប្រឆាំងនឹងអ្នកមានលុយទេដែលថាលុបបំបត្តិអីបំណុលអីទាំងអស់នឹងពីព្រោះប្រជាពលរដ្ឋនឹងក៏ជាពាក់បំណុលនឹងទៅវណ្ណៈមួយទៀតអ្នកដែលមាននឹងមានពួកធនាគារមានពួកអង្គការមហាសថាអីនឹងជាដើមនឹងអាចជាការមួយដែលធ្វើឲ្យមានបដិវត្តហើយទីបំផុតទៅពួកអ្នកមាននឹងអត់មកគ្រប់គ្រងអាដាមទេអ្នកដែលមានលុយនឹងអាដាមតើអាចនឹងធ្វើទៅប្រព្រឹត្តបែបណាដែរអាចនឹងមានការគ្រប់គ្រងដែរទេនៅពេលដែលអ្នកមានលុយអង្គការមហាសេដ្ឋីថៃគូនធំធំនឹងពួកក្រុមម៉ាហ្វ្យាធំធំនឹងគេមិនចូលរួមជាមួយអាដាមពួកដែលនៅអេបអបជាមួយហ៊ុនសែននេះគឺគេច្បាស់ជាមិនសប្បាយចិត្តចំពោះចលនាជាតិតស៊ូនេះតែខ្ញុំសូមរំលឹកថាហេតុអ្វីដែលប្រជាពលរដ្ឋចម្ពាក់បំណុលធនាគារគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុចម្ពាក់បំណុលវាន់កគឺអ្នកណាអ្នកទទួលខុសត្រូវពិតប្រាកដគឺរបបហ៊ុនសែនដែលជារបបចៅដែលជារបបប្លន់ជាតិប្លន់រាសធ្វើឲ្យរាសក្រហើយទង្វើហ៊ុនសែនមិនមែនតែមានទង្វើនយោបាយដែលជាទង្វើអុក្រិតទេផ្នែកនយោបាយផ្នែកសេដ្ឋកិច្ចក៏ហ៊ុនសែនបានប្រព្រឹត្តអំពើអូក្រិតអំពើអូក្រិតក្នុងវិស័យសេដ្ឋកិច្ចនេះគឺអំពើពុករលួយអំពើពុករលួយលួចជាតិលួចរាសបើលួចជាតិហើយលួចរាសរាល់ថ្ងៃដូចហ៊ុនសែនត្រកូលហ៊ុនសែនកំពុងតែធ្វើនេះគឺរាសច្បាស់ជាក្រហើយបើចោលវាមកកាស់ផ្ទះយើងវាឡើងផ្ទះយើងវាប្លន់យើងរាល់ថ្ងៃគឺយើងច្បាស់ជាធ្លាក់ខ្លួនក្រហើយរបបហ៊ុនសែនក៏ដូចគ្នាអញ្ចឹងដែរលួចរាសរាល់ថ្ងៃធ្វើឲ្យរាសក្រហើយអត់ដឹកនាំប្រទេសដឹកនាំសេដ្ឋកិច្ចដើម្បីបម្រើផលប្រយោជន៍រាសទេគឺផលប្រយោជន៍បាក់ពួកខ្លួនបាក់ពួកគឺត្រកូលហ៊ុនសែនតែម្ដងអញ្ចឹងហើយដែលហ៊ុនសែនធ្វើឲ្យរាសក្រហ៊ុនសែនខ្លាយទៅជាមហាសទ្ធិមានបានដោយសារការលួចរាសណាឥឡូវត្រូវសងប្រជារាសមកវិញប្រជារាសទៅខ្ចីបំណុលណាទៅខ្ចីលុយពីធនាគារគឺដើម្បីរស់ប្រជារាសត្រូវការខ្ចីលុយដើម្បីរស់ពីព្រោះប្រជារាសក្រហើយអ្នកណាធ្វើឲ្យប្រជារាសក្រគឺហ៊ុនសែនត្រកូលហ៊ុនសែនដែលបានលួចពីប្រជារាសដូច្នេះប្រជារាស្ត្រមិនត្រូវចាំបាច់សងបំណុលទេឲ្យហ៊ុនសែនត្រកូលហ៊ុនសែនសងចំនួនទៅបានលួចរាសធ្វើមានធ្វើបានលុយនឹងយកទៅណាយកមកសងជាតិយកមកសងរាសវិញដើម្បីសងបំណុលចំនួនប្រជារាស្ត្រក្រីក្របាទអរគុណអាដាមឥឡូវនេះសំណួរដ៏សំខាន់មួយទៀតអាដាម
ការដែលចលនានេះអាចឈានទៅបង្កើតរដ្ឋាភិបាលនិរទេសបណ្ដោះអាសន្នមួយនេះតើរចនាសម្ព័ន្ធតើរដ្ឋាភិបាលត្រូវមាននាយករដ្ឋមន្ត្រីត្រូវមានរដ្ឋមន្ត្រីឬមានគណៈរដ្ឋមន្ត្រីអីជាដើមតើសមាជិកនឹងបែបណាអាដាមយើងមិនទាន់ដល់ដំណាក់កាលនឹងទេយើងត្រូវតែរៀបចំខ្លួនហើយការតស៊ូផ្លូវនយោបាយផ្លូវទូតវាមានដំណាក់កាលរបស់វាដំណាក់កាលមួយគឺត្រូវតែជំរុញឲ្យអាសនៈនៅប្រទេសកម្ពុជានៅដំណេកពីព្រោះរបបហ៊ុនសែនត្រកូលហ៊ុនសែនសប្តាហ៍នេះអត់មានលក្ខណៈជាតំណាងប្រជារាស្ត្រខ្មែរទេមានលក្ខណៈជាតំណាងប្រជារាស្ត្រខ្មែរលុះត្រាតែមានការបោះឆ្នោតត្រឹមត្រូវលុះត្រាតែឲ្យប្រជាពលរដ្ឋសម្ដែងឆន្ទៈរបស់លោកហើយរដ្ឋាភិបាលត្រូវតែធ្វើតាមឆន្ទៈរបស់ប្រជារាស្ត្រតែរបបហ៊ុនសែនមានដែរធ្វើអញ្ចឹងណាគឺបោះឆ្នោតលេងសើចคล้ายๆបំភ្លៃនិងក្បត់ចន្ទៈប្រជារាស្ត្ររបបហ៊ុនសែនយើងត្រូវតែពន្យល់ឲ្យអន្តរជាតិទាំងមូលយល់ថារដ្ឋាភិបាលคล้ายๆរដ្ឋាភិបាលចោលមសៀតរដ្ឋាភិបាលចោលនេះគឺមិនមែនតំណាងឲ្យចន្ទៈប្រជារាស្ត្រទេតែចលនាជាតិតស៊ូតំណាងឲ្យចន្ទៈប្រជារាស្ត្រពីពួកប្រជារាស្ត្រខ្មែរមានការឈឺចាប់ឈឺចាប់គ្រប់សពគ្រប់បែបហើយការឈឺចាប់នេះនាំមកនៅការតស៊ូបើយើងឈឺចាប់យើងត្រូវតែហ៊ានតស៊ូនឹងជាបេសកកម្មចលនាជាតិតស៊ូពេលនេះជាការរៀបចំជាការរៀបចំដើម្បីបង្កើតនយោបាយបង្កើតរដ្ឋាភិបាលថ្មីមួយហើយរដ្ឋាភិបាលតែមួយគត់ដែលតំណាងឲ្យឆន្ទៈប្រជាពលរដ្ឋខ្មែរពិតប្រាកដយើងត្រូវដើរតាមផ្លូវដែលខ្ញុំបានកំណត់អបាញ់មិញផ្លូវទូតយើងត្រូវធ្វើម៉េចឲ្យដកអាសនៈប្រទេសកម្ពុជាមិនឲ្យរបបហ៊ុនសែនដែលក្បត់ឆន្ទៈប្រជារាស្ត្រទៅធ្វើជាតំណាងប្រជារាស្ត្រនៅអង្គការសហប្រជាជាតិទេទុកអាសនៈហ្នឹងឲ្យទំនេរហើយយើងនឹងធ្វើចលនាឲ្យរដ្ឋាភិបាលដែលតំណាងឲ្យឆន្ទៈប្រជារាស្ត្រខ្មែរពិតប្រាកដទៅកាន់កាប់អាសនៈនោះនិងផ្លូវទូតតែនៅក្នុងប្រទេសត្រូវធ្វើចរន្តជាមួយប្រជារាស្ត្រខ្មែរទាំងមូលគ្រប់មជ្ឈដ្ឋានហើយខ្ញុំសូមបញ្ជាក់មិនមែនតែរឿងគណៈបកទេមិនមែនគណៈបកនេះគណៈបកនោះត្រូវចូលរួមទេគឺខ្មែរទាំងអស់ដែលស្រឡាញ់ជាតិដែលស្រឡាញ់សេរីភាពនិងយុត្តិធម៌ហើយដែលមិនពេញចិត្តពីទង្វើរបស់ហ៊ុនសែនទង្វើគ្រួសារនិយមរបស់ហ៊ុនសែនក្នុងជួរគណៈបកប្រជាជនកម្ពុជាក៏មានគេមិនពេញចិត្តពីទង្វើគ្រួសារនិយមរបស់ហ៊ុនសែនដែរដូច្នេះខ្ញុំជឿថាចលនាជាតិតស៊ូនេះគឺនឹងមានការគាំទ្រពីខ្មែរគ្រប់មជ្ឈដ្ឋានមានតែមជ្ឈដ្ឋានគណៈបកប្រជាជនកម្ពុជាហើយមជ្ឈដ្ឋានកងកម្លាំងប្រដាប់អាវុធតែម្ដងអញ្ចឹងហើយបានហ៊ុនសែនភ័យណាស់គាត់ភ័យពីរូបខ្ញុំសំរាមពីអាដាមសំកាត់ភាសាអាដាមពីខាងអ្នកនាំពាក្យរបស់គណៈបកប្រជាជនកម្ពុជាលោកសុកអេសានវិញលោកថាលោកអត់រដ្ឋាភិបាលក្រុងភ្នំពេញអត់ព្រួយបារម្ភអីទេថែមទាំងចោទថារដ្ឋាភិបាលនិរទេសឬមួយរដ្ឋាភិបាលបដិសន្ធដែលអាដាមនឹងបង្កើតឡើងនឹងលោកហៅថាជារដ្ឋាភិបាល Facebook ថែមទៀតផងហើយជ័យជំនះដែលឯអាដាមថានឹងមាននឹងថាជាជ័យជំនះក្នុងអារម្មណ៍ថែមទៀតផងតើអាដាមមានការឆ្លើយតបបែបណាដែរអាដាមជន់ផ្ដាច់ការនៅបង់ក្លាដេសថ្មីថ្មីនេះណាមុននឹងធ្លាក់ពីតំណែងក៏ប្រកាសដូចគ្នាដែរថាអត់ខ្វល់ទេពីចលនាតស៊ូអត់ខ្វល់ទេពីការឈឺចាប់របស់ប្រជារាស្ត្រខ្លួនអត់ខ្វល់ទេពីការប្រឆាំងអំពើអាក្រក់ដែលពួកក្បត់ជាតិបានធ្វើកំពុងតែធ្វើនោះគេនៅតែប្រកាសអញ្ចឹងស្រាប់តែស្អែកឡើងរបបប្រជាដួលរលំដូច្នេះអ្វីដែលពួកជនផ្ដាច់ការមិនព្រមទទួលស្គាល់នោះវាខ្លាយទៅជាការពិតខ្ញុំជឿថានៅប្រទេសកម្ពុជាអ្វីដែលពួកជនផ្ដាច់ការសប្ដាហ៍មិនព្រមទទួលស្គាល់នឹងខ្លាយទៅជាការពិតដែរ
នៅប្រទេសកម្ពុជាដូចនៅប្រទេសបង់ក្លាដេសពេលណាអាដាមពេលណាអាចនឹងខ្លាចជាការពិតបានប្រជាពលរដ្ឋខ្មែរខ្លះនឹងហាក់ដូចជាចាំការផ្លាស់ប្ដូរនឹងយូរពេកនឹងអ្នកខ្លះនឹងហាក់ដូចជាធុញថប់អីចឹងទៅអ្នកខ្លះគិតថាខ្លួននឹងចាស់ហើយរត់ចូលជាមួយលោកហ៊ុនសែនអីជាដើមហើយរហូតដល់ប្រើពាក្យថាអូយចាស់ហើយនៅតស៊ូជាមួយនឹងខាងគណៈបកប្រឆាំងទៀតវាមិនបានប្រយោជន៍អីជាដើមនឹងតើអាចខ្លាចជាការពិតនឹងអាចពេលណាទៅដែលផ្ដល់ការសង្ឃឹមជាចុងក្រោយដល់ប្រជាពលរដ្ឋខ្មែរអាដាមមិនមែនការតស៊ូសម្រាប់បុគ្គលណាទេមិនមែនការតស៊ូសូម្បីតែសម្រាប់ខ្លួនឯងក៏មិនតស៊ូសម្រាប់ខ្លួនឯងដែរតស៊ូសម្រាប់ប្រទេសជាតិតស៊ូសម្រាប់អនាគតកូនចៅយើងទៅថ្ងៃក្រោយតស៊ូដើម្បីសេរីភាពតស៊ូដើម្បីយុត្តិធម៌អ្នកដែលមានវិញ្ញាណត្រូវតែតស៊ូពេលណាមានការឈឺចាប់ពេលណាមានអំពើអយុត្តិធម៌ពេលណាមានគ្រោះថ្នាក់ចំពោះប្រទេសជាតិយើងមានតែសត្វអត់វិញ្ញាណវាអត់ចេះគិតទេរឿងតស៊ូប្រទេសជាតិក៏វាអត់ចេះគិតយុត្តិធម៌ក៏វាអត់ចេះគិតអនាគតក៏វាអត់ចេះគិតអានឹងហើយសត្វខ្ញុំជឿថាអ្នកដែលមានអកប្បកិរិយាដូចសត្វមួយចំនួនតូចទេតែប្រជារាស្ត្រខ្មែរដែលមានភាពថ្លៃថ្នូរក្នុងជំរឿចិត្តរបស់យើងម្នាក់ម្នាក់ជាកូនខ្មែរយើងត្រូវតែស្រឡាញ់ជាតិស្រឡាញ់សេរីភាពស្រឡាញ់យុត្តិធម៌គ្មានអ្វីអាចទិញទឹកចិត្តយើងបានទេដូច្នេះយើងចិញ្ចឹមចិត្តណាចលនាជាតិតស៊ូនេះសូមឲ្យបងប្អូនកូនខ្មែរទាំងអស់ក្នុងក្រអៅបេះដូងរបស់យើងម្នាក់ម្នាក់ទោះជាយើងមិននិយាយស្ដីយើងមិនធ្វើអីទៅដោយក្នុងចិត្តយើងធ្វើមិនឲ្យពលឹងជាតិពលឹងខ្មែររស់រវើកនៅក្នុងបេះដូងរបស់យើងនឹងឯជាលក្ខខណ្ឌទី1ចាំបាច់ដើម្បីឲ្យមានការផ្លាស់ប្ដូរនៅប្រទេសកម្ពុជាដើម្បីនាំមកនៅលទ្ធិប្រជាធិបតេយ្យពិតប្រាកដនៅប្រទេសកម្ពុជាដើម្បីឲ្យខ្មែររស់ឡើងវិញបាទអរគុណអាដាមចំពោះការបកស្រាយយ៉ាងពិសដារនេះនេះគឺមិនមែនជាទីបញ្ចប់ទេប្រកបណាស់គឺជាការចាប់ផ្ដើមទៅវិញទេចំពោះចលនាថ្មីមួយរបស់អាដាមដែលនឹងឈានទៅបង្កើតរដ្ឋាភិបាលនីរទេសនេះហើយកិច្ចពិភាក្សាពេលនេះដូចជាបានជម្រាបមិនមែនចប់ទៅត្រឹមនេះទេគ្រាន់តែជាកិច្ចចាប់ផ្ដើមបន្តិចទេហើយយើងនឹងបន្តទៅជែកគ្នាតទៅទៀតអំពីរចនាសម្ព័ន្ធអំពីរបៀបទាំងឡាយតស៊ូទាំងឡាយណារបស់ចលនានេះក្តីរបស់រដ្ឋាភិបាលនីរទេសរបស់អាដាមក្តីជាពិសេសអាដាមបានជម្រាបជូនលោកអ្នកស្ដាប់ទាំងអស់នៅទូទាំងខ្មែរនៅទូទាំងពិភពលោកថាជំហានទី1គឺឈានទៅធ្វើយ៉ាងណាទុកអាសនៈអង្គការសហប្រជាជាតិដែលពេលនេះរបបក្រុងភ្នំពេញកំពុងតែអង្គុយនឹងទុកឲ្យនៅទំនេរឬមួយក៏ឈានអាចឈានទៅដើមអាសនៈនោះមកខាងរដ្ឋបាលនីរទេសយើងនឹងបន្តតាមបានមើលតើតាអាដាមនឹងធ្វើបែបណាតទៅទៀតដូច្នេះសូមអរគុណអាដាមសម្រាប់ការផ្សាយនាពេលនេះហើយសូមជូនពរឲ្យលោកអាដាមនឹងបានឆាប់ជាផងខ្ញុំបាទលីសូសំឡេងនឹងរៀងស្អកស្អកខ្លះផងសូមឲ្យអាដាមឆាប់ជាសះស្បើយហើយនឹងបន្តការងារអាដាមឲ្យបានជោគជ័យដូច្នេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាទៅត្រឹមនេះបាទអរគុណលោកជុនច័ន្ទបុត្របាទជម្រាបលាបាទបាទលោកនាងកញ្ញាជាទីមេត្រីមកដល់ត្រឹមនេះខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអេស៊ីស្រីក៏សូមអរគុណលោកនាងកញ្ញាហើយនឹងសូមជម្រាបលាទៅត្រឹមនេះសូមឲ្យលោកនាងព្រមទាំងក្រុមគ្រួសារទទួលបាននៅក្តីសុខនិងសុភមង្គលក្នុងជីវិតគ្រួសាររៀងៗខ្លួនបាទសូមអរគុណនិងសូមជម្រាបលា